បាទសួស្តីថ្ងៃនេះយើងមកមើលចេការឆៃថាវម្ដងបាទចេការបន្លែសុខភាពចេការពីផលិតបន្លែសុខភាពពីសហគមន៍ផលិតបន្លែសុខភាពវាលអភិវឌ្ឍនៅខាងស្រុកភ្នំក្រវាញបាទថ្ងៃនេះយើងមានកិត្តិយសនឹងបង្ហាញជូនអស់លោកលោកស្រីបាទពីទិដ្ឋភាពចំការឆៃថាវរបស់គាត់បាទអញ្ចឹងយើងចូលរួមទាំងអស់គ្នាបាទសូមអញ្ជើញបាទបាទហ្នឹងហ្នឹងបាទថ្ងៃនេះយើងមកលេងចការឆៃថាវបាទចំការឆៃថាវពីសហគមន៍កសិកម្មសហគមន៍ផលិតបន្លែសុខភាពវាលអភិវឌ្ឍបាទនៅស្រុកភ្នំក្រវាញខេត្តពោធិ៍សាត់បាទបាទអស់លោកលោកស្រីត្រូវការបន្លែសុខភាពបាទជាពិសេសក្នុងរដូវនេះគឺឆៃថាវតែម្ដងបាទឆៃថាវតែម្ដងបាទតម្លៃសមរម្យបាទតម្លៃសមរម្យបាទអស់លោកស្រីអាចចង់បានប្រមាណតោនក៏បានដែរបាទក្នុងរដូវនេះបាទសិតតែជាការឆៃថាវទាំងអស់បាទសិតតែជាការឆៃថាវបាទខាងនោះខាងនោះជិតដល់ជើងភ្នំមកបាទរាប់សិបហិកតាបាទដកជំរឹះយកអាធំនេះបងណាបាទដកយកអាធំល្អហើយអញអាលូតលូតទៅពេលមុំដកភុំមែនទេណ້ອຍអឺខ្ញុំអូអែមណែអូបងធីនលឺទេបានហើយបាទខាងនោះជាការពេញប៉ោះបាទនោះជាការពេញប៉ោះធ្វើម៉េចបងជិបើនឹងគេធ្វើម៉េចអូសិនដល់មានអឺបងតាហើយទទួលហើយលោកគ្រូនិយាយយើងមិនចឹងហ្នឹងមានក្បាក់យើងមួយចឹងទៅចាលើ10គីឡូដាក់អំបិលស្រែកលោកគ្រូចង់ស្រឡាញ់យើងប្រៃបន្តិចក៏រឿងផ្អែមខ្លាំងជាងប្រៃទៅប្រៃអែមស្រែកលោកគ្រូដែរផ្អែមជាងផ្អែមជាងប្រៃផ្អែមជាងប្រៃអញ្ចឹង10គីឡូដាក់អំបិល3ខាំ10គីឡូដាក់អំបិល3ខាំមកចាហ្នឹងចាមានន័យថាឆៃថាវ10គីឡូអំបិល3ខាំហើយស្ករអានចាំនឹងលើគ្រូដែរបើអ្នកគ្រូចង់ផ្អែមខ្លាំងឬក៏ផ្អែមល្មមទៅផ្អែមខ្លាំងគ្រូវាស់មើលប្រហែលឆ្អាមអាហ្នឹងអាវិញហ្នឹង3គីឡូកន្លះមិនជួយអា3គីឡូកន្លះណវាស់តិចអីធ្វើស្មានឲ្យតិចមើល3គីឡូកន្លះអូអញ្ចឹងសិនឆ្អាមកន្លះមែនដល់អាហ្នឹងយើងប្រាប់គ្រូមុនដាក់ស្កតអំបិលណាចាពេលដែលគ្រូច្បល់អំបិលហ្នឹងហើយត្រាំអំបិលទុកចោលជាមួយអាទឹកទឹកអំបិលមកយប់ហើយបានស្រង់មកយកហាលថ្ងៃមួយថ្ងៃទៀតហើយបានពន្យល់ទៅប្រឡាក់ស្កតបាទចំការឆៃថាវបាទពីសហគមន៍ផ្លិតម្លែសុខភាពវាលអភិវឌ្ឍបាទនៅស្រុកភ្នំកវាញខេត្តពោធិ៍សាត់ហើយចាំគ្រូយកមកផ្អាប់យកអាទឹកស្អាតថ្មី1គីឡូទៀតមក
ហើយទុកចោលមួយឆ្នាំពីរឆ្នាំគេទុកទៅអត់ទេខូចបាទឥឡូវគាត់ចេះទាំងដាំចេះទាំងឆ្នៃធ្វើឆៃថាឲ្យឆៃបើទៀតបាទខាងអង្គការហៅវិញហ៎អូគេឆ្លប់ព្រៀនហ្នឹងណាបាទអូនម៉ែខ្ញុំមិនហ្នឹងចេះធ្វើតែមុនទៅធ្វើអត់កើតវាចេះទៅដោះផ្សិតដូចតែគាត់មកបរៀនយើងបាទមើលម្ដងទៀតបងរៀបរាប់តាមដំណើរសាច់រឿងទៅត្បូងម៉េចបងមុនត្បូងជួយរៀបរាប់តាមដំណើរសាច់រឿងត្បូងធ្វើម៉េចបងអេខ្ញុំអត់បានស្ដាប់ខ្ញុំឲ្យដើរថតទេសភាពនេះចាំគេថាចេះមកគ្រូបងសុំសួរចាំឆ្លើយតាមខ្ញុំវិញណាបងណាអឺចង់ធ្វើជាថៅ10គីឡូយើងត្រូវមានអីខ្លះអំបិល3ខាំចាទី1ជាថៅ10គីឡូក្រាមអំបិល3ខាំហើយយើងស្ករបើយើងចង់បាក់រៀងផ្អែមខ្លាំងយើងដាក់3គីឡូកន្លះចាំបើផ្អែមល្មមផ្អែមគីឡូល្មមណា2គីឡូកន្លះឬ3ណាបង3គីឡូចុះទៅ2គីឡូកន្លះត្រឹម2គីឡូកន្លះចាបើសិនតែត្រឹម2គីឡូអីវាអត់លុបបាត់ប្រៃទេចាពីនៅវានៅប្រៃខ្លាំងជាងចាឥឡូវធ្វើបន្ទាប់ពីលាងជាថៅស្អាតហើយយើងយកទៅថៅគុំជា3ជា4ស្អាតតារគ្រូស្រឡាញ់ចាតាមទំហំដែលយើងចង់បានបន្ទាប់មកបន្ទាប់មកយើងយកអាថៅយើងទៅហាលថ្ងៃមកសម្បកសិនអត់វាសពាប់សាច់ចាហាលឲ្យវាសពាប់សិនអត់តាន់ដាក់អីទេអត់ដាក់អីទេចាចាហាបន្ទាប់ពីហាលរួចហើយយើងយកសាថៅហ្នឹងយកមកប្រឡាក់មួយអំបិលឲ្យ3ខាំណាចាប្រឡាក់អំបិល3ខាំចាប្រឡាក់ជាមួយអំបិលដាក់អំបិលអត់ទៅពីប្រឡាក់រយៈពេលប្រហែលមួយយប់លោកគ្រូចាមួយយប់ចាមួយយប់ចាស្អែកឡើងស្រង់វាស្រង់វាយកមហាថ្ងៃយកមហាថ្ងៃមួយថ្ងៃចាមួយថ្ងៃទៀតចាចាស្រង់វាហាលមួយថ្ងៃចាហាលមួយថ្ងៃហើយយើងធ្វើមកទៀតទៅហាលមួយថ្ងៃហើយយើងស្រង់ពីទឹកអំបិលណាលោកគ្រូហាលថ្ងៃហើយបានយកមកយកមកប្រឡាក់មួយអាចកតដែលយើងចង់បានហ្នឹងអូយកអាស្ករសប្រហែល3គីឡូកន្លះហ្នឹងចាចាយកមកប្រឡាក់វាផ្អាប់ទុករយៈពេលប្រហែលដល់5គីឡូអត់ទេហ្នឹងអាហ្នឹងអត់ទេលោកគ្រូយើងយកមកផ្អាប់មកយប់ហ្នឹងស្អែកឡើងយើងយកមកហាលទៀតអញ្ចឹងដល់យើងត្រាំទឹកស្កររយៈកន្លះចុះកន្លះឡើងហាលថ្ងៃស្រង់ហាលស្អីស្រង់3ថ្ងៃហ่ะ3ថ្ងៃទៀតអូចាបានយើងថាឥឡូវយើងរួចហ่ะទឹកស្ករដែលយើងកន្លះហាលរយៈពេល3ថ្ងៃហ្នឹងហ្នឹងហើយហ្នឹងហើយដល់យើងយកតែស្កលយើងចោលទៅចាចោលហើយយើងទៅហាលហើយដូចលោកគ្រូមានកឡមួយមកហើយដាក់មកយើងហាលកុំឲ្យហាលឲ្យស្វិតណាលោកគ្រូហាលគាត់មិនសពសពទេចាកុំឲ្យស្វិតឬហើយនៅលោកគ្រូមានដូចដាក់កឡឲ្យរួចស្កលទៅដើម្បីញោទឹកឡើងមកអាសពយើងលេងស្វិតឲ្យវាចាប់វាចាប់អាសាច់ស្កលរីកហើយណារីកលេងឲ្យលោកគ្រូទុកទៅប្រហែលខែប្រហែលខែបើកាន់តែទុកកាន់តែយូរចេះបើកាន់តែក្រហមទៅក្រហមទៅយូរខ្មៅដូចអីជាយ៉ាងអូអាចទៅហើយតែពេលខ្មៅចឹងហូបកាត់ដែរបងកាត់ឆ្ងាញ់អូឆ្ងាញ់ជាអសរទៀតឆ្ងាញ់ជាថ្មីថ្មីទៀតហ្នឹងចាប់បានហើយខ្ញុំរកស៊ីលេងបានហើយបាទអរគុណបងបាទបងមិនត្រឹមតែចេះដាំទេចេះធ្វើឆ្នៃបានទៀតបាទអូវែងល្អនេះចូលពីទឹកជាងនេះមកគប់ទៅពីទឹកបាទហើយនេះរៀងស្អីទៀតបកហើយមែនយកឲ្យគាត់ហើយទៅចូលកុំនិយាយអាចទៅប៉ុណ្ណេះដែរហ្នឹងវិញទៅអត់ហើយដើមទៀតអត់តែមានសរសៃទេតែវាជាវាមើមធំអញ្ចឹងធ្លុកវាចាស់អញ្ចឹងសរសៃនេះវាសរសៃក្នុងខ្នងហើយបើថាអត់មានអីជ្រក់អញ្ចឹងមកក្តោបទៅអញ្ចឹងកាន់ទៅនោះទាំងអស់ទៅសួរកាន់ជាងាកាត់បងជិះលើកបាទជិះលើកបាទបាទបាទឃើញបងបាទនេះបងបាទអូឡោណាបាទអូអាយអូ
អូធ្ងន់ណាស់បាទអូអូបាទអូបាទបាទធ្លាក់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 ណែមើលថតតើកទៅនេះមកពីបានណាក៏មកឃើញមនុស្សបងបងប្រកបរបរដាំផ្លែនឹងប៉ុន្មានឆ្នាំហើយ10ឆ្នាំជាងហើយណាបងណាចាបាទឆៃថាបងប្រហែលដីប្រហែលដែរទាំងអស់សរុបទាំងអស់ហ្មងណាចូលមហាតាជាងហាតាជាងអានឹងម្នាក់បងណាហើយក្រុមយើងទាំងអស់គ្នាមកភូមិ9 10នាក់20គ្រួសារគឺបាទ20គ្រួសារអញ្ចឹងអ្នកដាំផ្លែសុទ្ធបាទដាំផ្លែសុទ្ធបាទហើយផ្លែយើងដឹកទៅលក់រាល់ថ្ងៃនៅផ្សារផ្សារពោធិ៍សាត់ឬក៏ផ្សារកវាញហើយមានមួយមកយកអត់បងមានគូមានដែរណាឆៃថាវអឺ1គីឡូប៉ុន្មានបងឥឡូវហ្នឹង1000ចាជីទូទៅតម្លៃជីទូទៅរាល់ឆ្នាំមកវាមានចន្លោះពីប៉ុណ្ណាដល់ប៉ុណ្ណាបងធ្លាក់ដល់កម្រិតដល់500ឯងលោកគ្រូ100 500ណាចុះឡើងខ្ពស់បំផុតខ្ពស់បំផុត1500 1500 1700នឹងតម្លៃបោះដុំមកគ្រូបាទបាទបាទលោករីអាចលឹះនឹងអញ្ចឹងណាបងណាបាទអាចដល់2000នេះអាចដល់2000អញ្ចឹងដែរហាត់បានបានតែជាបានតោនទេបងអត់ដែរគិតដែរគ្រូប៉ុន្តែយើងដឹងតែភាសាអញ្ចឹងគ្រូភាសាជួនកាល6តោន7តោនអឺមកវគ្គបាទបាទ10តោនអញ្ចឹងទៅអើតែភាសាអត់ដល់មហាទេនេះអត់ដល់ទេប៉ុណ្ណឹងអូអានេះដីទូចដែរតែមហាប្រហែលជាចូលប្រហែលជា60តោនចូល50 40 50 60តោនឯណាបងណាបាទអញ្ចឹងបងក៏បងមហាហើយហើយនៅក្រុមយើង20នាក់ទៀតបាទអញ្ចឹងអឺជាការជួនដំណឹងដែរបាទអស់លោកលោកស្រីបាទត្រូវការឆៃថាវបាទអាចគ្រប់អញ្ជើញបានបាទនៅពេលនេះ1គីឡូ1000បាទ1គីឡូ1000មកយកដល់កន្លែងបាទបោះដុំតម្លៃគិតផ្សេងទៀតបាទឆៃថាវធម្មជាតិបាទនេះបើមិនជឿសួរគាត់ម្ចាស់គាត់ទៅប្រើទៅធម្មជាតិទេបាទធម្មជាតិសុទ្ធសុទ្ធបាទធម្មជាតិធម្មជាតិសុទ្ធណាបាទអើមែនតើតើយើងមើលតាមុខម្ចាស់ក៏ដឹងថាធម្មជាតិដែរបាទបាទអធិស្ឫយបងណានិយាយលេងចឹងណាបងណាបាទបាទហើយអឺតើការជ្រោកក៏ធម្មជាតិដែរធម្មជាតិធម្មជាតិឯងធំមកប៉ុណ្ណាធំសំខាន់យើងដាំធម្មជាតិរបស់យួនបាទអណាតបងនេះធំហ្នឹងគេអត់យកទេគាត់តែឃើញទៅគឺសង់តកែតឲ្យលុយយើងវិញផងគឺសង់ហែកទៅថាយើងវិញចោលបាទបានខ្ញុំថកដល់អញ្ចឹងទៅវាអាងទៅ